នេះគឺទីធ្លាវត្តព្រៃមេតាធម្មជាតិកាឈូកតាព្រៃមេតាធម្មជាតិនេះជីសមោះជីហ្នឹងឥឡូវនេះអូនេះរត់នំធំណាស់នេះអូរត់នំធំតែជីបាទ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 
បានដល់បានចាន់គុណដល់អង្គអញ្ចឹងជួអេគេមកដាក់នេះបានដល់នេះមកគេនេះគួរឲ្យទៅចាក់ហូបណាណាបានលោកចាក់ខ្ញុំអត់បានសំដីគុណដល់ហើយហើយហើយហីបងមានណាដល់ហើយមកញុំចាំដាក់តែអូមានអារម្មណ៍ទេចុះសូធម្មជាតិនោះពីណាណៃនោះក៏ដាក់រោអូនេះជ្រៃហើយអរិយធម្មជាតិនេះស្អីគេកាស្ណូកាស្ណូបែនតាកាងគុំទីចាប់ទៅញោមញោមមិនសូមគ្រូធម្មជាតិចង់សឹកតែដឹង
ឃើញញឹមញឹមនោះសឹកចង់សឹកដឹងអូអត់មានអ្នកផ្សឹកដឹងមកថាសឹកអុយមើលក្រែងអានោះព្រៃម្នាក់ឯងឲ្យទៅណាញោមអើយកខាងមុខញោមខាងមុខអត់សួរគ្រូធម្មជាតិចង់សឹកដឹងឯងអត់លឺទេលោកណាចាក់កាលមកដល់ទីបាចូលមកដល់នៅតំបន់មុខមោលោកនេះហើយអាមកសូតយកមកច្រាស់បងហើយបីសឹកឃើញលោកចង់សឹកដែរអត់លោកចង់សឹកហ៎បើអត់មានអ្នកសឹកអត់មានអ្នកកែអូយហ៎ឲ្យស្អីដូចខ្មៅប្រមាណដល់នៅមានមុខមោចាក់ចោលដូចវីដេអូមកឯណាលោកអាមកសូតលោកតែញ៉ាំកណាលោកអត់មានទេហើយយើហើយតើសួរអាម៉ាសូនលោកនៅលើតំបន់នោះទៀតថាណាអាម៉ាសូនស្ញានចាក់លោកនេះយកឆានតើនោះទៅសួរលោកបងដែរមើលធំដែរនោះថាណាអាម៉ាសូនស្ញាលោកតើសំតសំអីឡាយនេះគេនៅប្រមាសចាសំតមួយអាចារ្យញោមអាចារ្យនោះយកខ្នោទីងខោឲ្យបងធម្មជាតិផងចាទៀតអើមកជួយសំតនាំអាសំតគេសឹកអីហើយសំលួតអាយក្ដាអូសំតែគាត់ទេតែអត់មានអត់ទេអូសំតែគាត់តែទៅទៅណាសំតែអត់ទេអត់ទេយកទៅណាយកទៅណាយកពេលនេះអូ